យើងធ្វើទៅវិញអានេះពាក់ទៅវិញຂະຫນາດវិញស្អាតល្មមណាຂະຫນາດនេះគឺកម្មប្រភេទអេសវររាជាហ្នឹងណាដែលមានកថានៅនឹងណាដល់ពេលយើងពាក់ទៅវាស្អាតដែរណាណាស្អាតណាឃើញណាស្អាតមកនេះកថានេះឋាននេះគេហៅថាគូស្នេហ៍មកគូណាមកគូនេះគឺសម្រាប់ប្តីប្រពន្ធពាក់ណាប្តីប្រពន្ធពាក់ហើយនេះគឺស្អាតប៉ុណ្្នឹងឯងណាហើយធ្វើរឹកអានេះរៀងធំធំតិចអូរៀងដល់អត់តិចណារៀងតឹងតិចមើលរើសអាចស្រឡាញ់មិនស្រឡាញ់ណាហើយនៅក្នុងចំណោម5អង្គនេះគឺមាន1ណាមាន1ក្បាលនេះខ្សាងពីក្លឹមរកាខ្មៅនេះដែលលោកគ្រូសอลពីលោកគ្រូឆ្លាក់ព្រះហ្នឹងណាសอลពីព្រះអង្គដែលលោកគ្រូឆ្លាក់ពាក់នៅកហ្នឹងណាលោកគ្រូក៏ឲ្យជាងធ្វើថាចង់ធ្វើខ្លួនឯងថាថាណាមួយមាននិស័យដៃរៀងតូចតិចណាគឺអាចយល់ទៅនេះគឺញូសម្រាប់ដាក់ដៃរៀងល្អិតតិចហើយស្អាតម្យ៉ាងដែរណាមើលហ៎ដឹងណាហើយកម្មគុញទឹកឃុំមានប្រហែលជាធ្វើអានប្រហែលជា10 10អញ្ចឹងមិនធ្វើបាន15ខ្សែទៀតទេណាអស់ហើយព្រោះលោកគ្រូតាមពុតកម្មគុញទឹកឃុំលោកគ្រូពាក់នៅកទេលោកគ្រូដោះដាក់ចៃឲ្យទៅខ្ជិលឲ្យអ្នកដែលថាជីវដំបងដែលប្រញាប់ចង់បានមុនគេនេះរៀងស្អាតតិចណាតាមពិតបើគិតតម្លៃវិញមនុស្សឈ្នួលទេអើយគាត់ក្លឹមមកការខ្មៅអញម្ដុំប៉ុណ្ណេះហើយកម្មគុជទៅខ្មុំហើយនឹងបញ្ញូងអីនឹងហើយឈ្នួលធ្វើនឹងមួយទេយល់ទេអានេះផងលោកគ្រូទេនេះប្រពន្ធលោកគ្រូពាក់មួយលោកគ្រូពាក់មួយណាបងប្អូនទាំងអស់ខ្ញុំប្រហែលជាមិនបានឆ្លើយតបសារទេនៅ account អេសវរៈរាជាអូអេសវរៈស័ក្តិសិទ្ធណាមានអ្នក comment មកច្រើនណាមានអ្នកឆាតមកសួរច្រើនលោកគ្រូអត់មានពេលទេហើយអ្នកតំណតំណងលោកគ្រូនឹងក៏គាត់រវល់ទៀតណាអញ្ចឹងបើន័យថាមានតអ្នកដែលមានឈ្មោះនៅក្នុងបញ្ជីដែលអាចមានសង្ឃឹមទទួលអាចជីវរបស់នឹងបានមុនគេណាបើសិនជាអ្នកខ្លះកណ្ដាខមមិនហើយឆាតឲ្យលោកគ្រូឲ្យលោកគ្រូខលទៅងាយទេណាណាលោកគ្រូងាយខលទៅណាទេណាងាយសសួរនាំមេណាបើថាលោកគ្រូឲ្យលេខទៅខលតាគេទៅណាចង់បានវល់យើងធ្វើនេះមិនមែនជា business ទេណាមិនមែនអាជីវកម្មទេយើងគិតថាចែកចាយក្បួនខ្នាតឲ្យបងប្អូននឹងបានប្រើប្រាស់អ្វីដែលរបស់ល្អដែលស័ក្តិសិទ្ធិណាដែលនេះហើយនេះនៅក្បាលវាតើនេះក្បាល memory វាណាគឺនៅ2 4 6ទៀតទេណា6ហើយនេះទាំងអស់នេះ5ទៀតអញ្ចឹងមានមិន10នៅទៀតណានៅទៀតមិនតាន់ធ្វើហើយក្បាលក៏ពោគិតព្រោះបញ្ញើក្អែកណាដែលតាក់ទងនឹងដែលមានរិទ្ធណាពពងាយរោទេធំធំចេះណាធំធំចេះងាយរោនេះក្របចេះណាហើយធ្វើរំសួលអាចប្រេះអាចអីទៀតនេះសាច់ល្អបំផុតណាព្រោះនេះយើងយកមកដាក់ទុកដាក់បតុំដោយល្អបំផុតទៅវាសាច់ស្អាតអញ្ចឹងណាហើយកកូតនេះធ្វើសិតតពីកញូងរឹងណាហើយអត់មានស្នាមខ្សែទេណាបងប្អូនណាអត់មានឃើញខ្សែលៀនចេញមកទេណាគឺបាត់តែម្ដងណាគឺពាក់ទៅបាត់ហ្មងស្អាតណាតែនេះរៀងតូចតូចបន្តិចណារៀងស្អៀតបន្តិច
ប៉ុន្តែវាប៉ិននេះគឺប៉ិនកដៃលោកគ្រូនៅមិនធំមិនតូចណាបើសិនជាអ្នកធំអីប្រាប់គេឯងគេអាចឆ្នៃបានណាមិនធំពាក់ណាអើយរបស់គេធ្វើមកពីនាយពីអាយរបស់លោកគ្រូលោកគ្រូយៀបចំដាក់នេះដាក់នៅអាសនៈណាស្អាតយ៉ាងដែរណាលោកគ្រូធ្វើឲ្យមិញលោកគ្រូតនេះចាំថ្ងៃសិលលោកគ្រូប្រសិទ្ធីសរុបតែម្ដងណាអូអត់មានពេលណាឈ្នះប្រសិទ្ធីម្ដងអស់មលូស្លាណារបស់នឹងមិនមែនតែចំណាញ់អីផងណាមើលឲ្យក្រែងដឹងណា